្នុងវីដេអូនេះខ្ញុំចង់សុំចិត្តបងប្អូនមួយចំនួនការងារដាក់ឆ្នោតណាគឺអត់មានត្រូវការចំណាយពេលវេលាយូរទេហើយក៏អត់មានត្រូវការតប៉ែលែលោកវែងឆ្ងាយដែរនិយាយរួមទៅខ្ញុំសុំចិត្តអ្នកទាំងអស់គ្នាជួយសម្របសម្រួលការងាររបស់ខ្ញុំហ្នឹងណាឲ្យបានតិចឲ្យបានលឿនហើយឲ្យបានស្រួលផងដែរខ្ញុំសនំពកទី1បុគ្គលដែល message មកសួរថាសួស្តីបងហើយ message អញ្ចឹងធ្វើអីខ្វះសួស្តីហើយមិនទៀតចង់ឲ្យខ្ញុំសួស្តីត្រឡប់ទៅវិញហើយចាំភាសាមកមានការអីនិយាយមកមិនចាំបាច់សួស្តីបងហើយຕົកចោលហើយតម្រាំខ្ញុំឆ្លើយទៅវិញហើយតម្រាំឆ្លើយខ្ញុំចុះឡើងចុះឡើងទៅវាអត់ប្រយោជន៍វាខាតពេលវេលាយើងមកធ្វើការរស់ស៊ីយើងត្រូវការលឿនលឿនអត់មានត្រូវការគេហៅថាការគួសមអីទេសំណងពកន្លែងនឹងមួយបើសិនជាថ្ងៃក្រោយខ្ញុំឃើញសួស្តីបងខ្ញុំគាត់ដាក់មេដាយឲ្យកំថាខ្ញុំឆ្លើយតែសារតែខ្ញុំអត់មានពេលខ្ញុំធ្វើមិនលៃពេលវេលាបានលឿនឆ្លើយសំណួរឲ្យបានច្រើនហើយទៅមុខទៀតសម្រាប់បុគ្គលទី2ដែល message និយាយថាសុំសួរមួយបានទេបើសិនជាសួរខ្ញុំអញ្ចឹងអត់បានទេពីព្រោះអីសួរអីសួរមកមិនចាំបាច់សួរអីបានទេបានឬក៏អីទេបើសរសេរអញ្ចឹងខ្ញុំផ្ញើមេដាយទៀតហើយចង់សួរអីសួរមកអញ្ចឹងខ្ញុំសនំពរចរិតទី2មួយទៀតការគួសមល្អប៉ុន្តែពេលនេះគឺមិនមែនការគួសមទេគឺធ្វើមិនយកពេលវេលាឲ្យបានលឿនដើម្បីឲ្យឆាប់បានជោគជ័យហើយរួចទៅបាត់ទៅគោលទី3អ្នកដែលគាត់សរសេរថាជួយដាក់ឆ្នោតដល់ខ្ញុំផងសរសេរមក clear ហ្នឹងខ្ញុំមិនអាចធ្វើអីចេញទេទី1ខ្ញុំត្រូវដឹងថាតើអ្នកទាំងអស់គ្នាមានបញ្ញាបត្រអត់មានសញ្ញាបត្រទី12អត់អ្នកទាំងអស់គ្នាមានរូបថតនៅសរសេរតែប៉ុណ្ណឹងគឺខ្ញុំត្រូវតែសួរអ្នកទាំងអស់គ្នាទៀតហើយមានសញ្ញាបត្រអត់មានរូបថតអត់មានអីហ្នឹងវាច្រើនវូវាក់រៀបរាប់ប្រាប់ខ្ញុំមកថាអ្នកទាំងអស់គ្នាចង់បានស្អីមានរូបថតនៅមានសញ្ញាបត្រនៅហើយគ្រប់លក្ខខណ្ឌនៅនឹងសម្រាប់បុគ្គលទី3បុគ្គលទី4ដែលត្រឡប់ផ្ញើសារថតសម្លេងវែងវែងណាវាអត់ professional វាអត់វាគេហៅថាខ្មែរគេហៅថាអ្វីខ្ញុំដឹងតែអង់គ្លេសគេហៅថាវាអត់ professional ការថតសម្លេងវែងវែងខ្លីក៏ដោយវែងក៏ដោយវាស៊ីពេលអ្នកដែលស្ដាប់វាស៊ីពេលខ្លាំងមែនតើអង្គុយចាំស្ដាប់នឹងឲ្យសំខាន់សាររបស់ខ្ញុំនឹងសម្លេងខូចទៀតខ្ញុំអរគុណទូរស័ព្ទនឹងមែនតើវាខូចចឹងទៅក៏ល្អដែរអញ្ចឹងខ្ញុំសូមសំណូមពរណាគុំត្រឡប់ផ្ញើសារសម្លេងវែងវែងខាតពេលវេលាអ្នកស្ដាប់មែនតើហើយក៏គេមិនមានពេលណាអង្គុយស្ដាប់យើង2 3នាទីនឹងដែរចង់សួរអីចង់និយាយអីសរសេរជាអសមើលមកផ្លែតត្រូវការតែ2 3សេកិននេះ២៣វិនាទីឯងមើលបានដឹងយល់ន័យតែម្ដងនេះគឺជា4បុគ្គលដែលខ្ញុំជួបហើយខ្ញុំចង់និយាយមែនតើក្នុងមួយថ្ងៃមួយថ្ងៃខ្ញុំគ្រាន់តែចុចដៃខ្ញុំណាដើម្បីឆ្លើយសារទៅអ្នកទាំងអស់គ្នាប្រមាណលានអ្នកហ្នឹងណាគឺខ្ញុំចុចដៃមែនតើហើយខ្ញុំក៏ហត់ខ្លាំងមែនតើដូច្នេះខ្ញុំមិនមែននិយាយមករឿងល្អទេខ្ញុំចង់ឲ្យអ្នកទាំងអស់គ្នាជួយខ្ញុំដែរពីព្រោះខ្ញុំតែម្នាក់ផ្ញើសារមនុស្សរាប់លានអ្នកអ្នកទាំងអស់គ្នាសរសេរសារមកខ្ញុំតែខ្ញុំម្នាក់ឯងអញ្ចឹងព្យាយាមគិតដល់ខ្ញុំផងគិតយល់ពីសុខទុក្ខរបស់ខ្ញុំផងហើយខ្ញុំធ្វើការងារទាំងអស់នេះគឺគ្មានបានអីចូលកប៉ៅខ្ញុំឬក៏អីទេគឺខ្ញុំធ្វើដោយក្តីស្រឡាញ់ខ្ញុំធ្វើដោយបងប្អូនចង់ឲ្យអ្នកទាំងអស់គ្នានឹងយល់ចង់ឲ្យអ្នកទាំងអស់គ្នាចេះប៉ុន្តែបើសិនជាដល់ចំណុចមួយដែលខ្ញុំធ្វើទៅលែងរួចខ្ញុំចង់សំណូមពរហើយនេះក៏ជាវីដេអូទីមួយដែលខ្ញុំចង់បញ្ចេញអារម្មណ៍របស់ខ្ញុំក្នុងរយៈពេលប្រហែលឆ្នាំនេះដែរសំឡេងរបស់ខ្ញុំប្រហែលជាឆ្លើយប្រហែលជាមិនពីរោះប៉ុន្តែខ្ញុំចង់ប្រាប់ថាទង្វើទាំងអស់នេះគឺវាឆ្គាំឆ្គងមែនតើមិនថាទាំងខ្ញុំឬក៏ content creator ផ្សេងផ្សេងទេជួយកែសម្រួលទាំងអស់នេះគឺមិនមែនដើម្បីពួកខ្ញុំទេគឺដើម្បីអ្នកទាំងអស់គ្នាទេចា
អរគុណជម្រាបលា